ជ្រក់គួយនេះក៏បានមកជួបគ្នាម្ដងទៀតហើយនេះជាលើកទី2ដែលសារមានពុកម៉ែបងប្អូនជាច្រើនលកំពីសអ្នកនេះឯងនេះគាត់ក៏បានចូល comment មកក្នុង page កនាងចង់ដេញពីការធ្វើជ្រក់គួយរបស់អ្នកសន្រៀបយើងនេះឯងណាទឺជ្រលក់គួយយើងនេះក៏បើយើងយកទៅហូបជាមួយស្ដុយផ្សេងក៏ក្រៅពីនេះក៏បានដែរមានមឿនមានទាដុតអាំងអុយនេះយកមកហូបពោះគោសាច់គោអីក៏ត្រូវក្នួយគ្នាដែរថ្ងៃនេះខ្ញុំក៏បានដាក់បន្ថែមជាមួយនេះពោះគោចំនួន2គីឡូខ្ញុំទិញនៅសាពួកនេះបើខាងនេះវិញក៏មានប្រហុកមានសណ្ដែកដីហើយនិងម្ទេសរយដែលយើងទុកធ្វើទឹកជ្រលក់នោះឯងណាងាកមកនេះវិញក៏មានចេកកាចីមានសណ្ដែកគួមានម្ទេសមានតសក់មានសាឡាត់ស្រួយមានផ្លងកែបស្លឹកជីគ្រប់មុខមាននេះស្ដីនេះការ៉ុតអូច្រើនណាស់ពុកម៉ែបងប្អូនទុកហូបលក់ជាមួយជ្រក់នោះឯងគឺអត់ខាងនេះវិញក៏មានល្មៀតមានក្លឹកក្រូចសើចមានម្ដេងខ្ទឹមសខ្ទឹមក្រហមក្រូចឆ្មាហើយនឹងណែស្អុយស្លឹកគ្រៃ មកមីខ្ញុំធ្វើអុយគ្នាទេពីរអ្នកនេះបញ្ជាមីធ្វើអុយទេមីនោះក៏ធ្វើតាមក្មួយអើយនឹងតែសណ្ដុយទៅសណ្ដុយទេពីរអ្នកមីក្មួយនេះមួយថ្ងៃមួយថ្ងៃកនាងមកដំស្លឹកគ្រៃដំកាត់ដំកាត់នេះក៏មិនមែនតាន់ធ្វើជ្រក់ធ្វើអុយឲ្យពុកម៉ែបងប្អូនបានមើលទេនេះកនាងយកមកលីងពោះគោទុកចោលសិនដោយសារឲ្យពោះគោនោះវាស្វិតដល់ពេលស្វិតទៅយើងត្រូវធ្វើមុនឯងយើងមានគល់ស្លឹកគ្រៃស្លឹកក្រូចម្ដេងអីទៅពុកម៉ែបងប្អូនហើយតែយើងចាក់ចូលកាទះយើងនេះកាទះតណោតយើងនេះដោយសារតែពេលខ្លះទៅក៏ពុកម៉ែបងប្អូនដាក់ដាំទឹកហើយដាក់ស្ងោតែម្ដងតែបើខ្ញុំមិនបានស្ងោចុះទេខ្ញុំលីងវាដាក់ចេះសិនអើយវាអស់អាជាតិក្លិនវាអុយនោះអាជាតិឆ្អាបជាតិក្លិនគោចេះណាហើយក៏នេះខ្ញុំដាក់នេះក្រោយនេះខ្ញុំដាក់ខ្ទឹមសហើយនឹងម្ទេសបានខ្ញុំគ្របមកសាសិនឲ្យវាអស់អាជាតិឆ្អាបជាតិក្លិនវាហើយបានខ្ញុំដាក់ទឹកចូលដាក់ទឹកចូលចោលហើយតោះយើងទៅធ្វើជ្រក់គួយនេះយើងក៏មកហាន់ស្លឹកគ្រៃស្លឹកគ្រៃយើងហាន់ឲ្យល្អិតកាលណាគឺល្អកាលនោះឯងក៏មានស្លឹកក្រូចនេះខ្ទឹមសជាតិនេះដែលបានបកឲ្យមើលទេបកមុននេះហើយនោះក៏មាននេះម្ដេងយើងនេះយើងហាន់វាឲ្យថាវាឲ្យវាម៉ត់ឲ្យវាល្អិតហើយនេះខាងនេះក៏មានល្មៀតមានអុយឯងបានយើងចាក់ចូលចាក់ចូលទៅក្នុងត្បាល់គេមើលកនាងចង់សើពុកម៉ែបងប្អូនអើយនិយាយថាពីកញ្ចល់កញ្ចក់ឡើងចង់ពើកបាមនុស្សអស់ប៉ុណ្ណេះអូយហាន់រួចហើយក៏យកទៅដាក់ក្នុងត្បាល់ទៅនេះមានគល់ស្លឹកគ្រៃមានស្លឹកក្រូចមានម្ដេងហើយជាមួយនឹងល្មៀតយើងនេះចាំយើងបុកយើងយកវាទៅបុកបុកធ្វើល្មិចយ៉ាងណាបុកអារបៀបណាបុកធ្វើយ៉ាងណាមីខ្ញុំបុកអុយវាល្អិតអុយអុយណាហើយកនាងក៏ឆ្លៀតពេលដែលមីជួយបុកក៏កនាងនេះឈោកញ្ច្រាំប្រហុកមៀបុកបានល្អិតហើយក៏មានចាប់ដើមដាក់ម្ទេសជាមួយនឹងខ្ទឹមសបើយើងដាក់ខ្ទឹមសមុនវាឆាប់បែកទឹកណាពុកម៉ែបងប្អូនហើយបន្ទាប់មកនេះខ្ញុំដាក់ប៊ីចេងប៊ីចេងនិងស្ករសដាក់ជាមួយគ្នានេះឯងបុកវាមកសន្ទុះឲ្យម៉ត់ហើយឲ្យល្អិតហើយចាំយើងដាក់ប្រហុកចូលដាក់ប្រហុកហើយច្បាច់ក្រូចឆ្មាដាក់ក្រូចឆ្មាចោលទៅពុកម៉ែបងប្អូនប៉ុន្តែយើងក៏ភ្លក់តាមរសជាតិដែលយើងត្រូវការតែរសជាតិប្រៃជូរហឺអុយចេះតែណាពុកម៉ែបងប្អូនខ្ញុំក៏មកមើលពោះគោខ្ញុំនេះក៏វាពុះហើយវាពុះទៅក៏ខ្ញុំយកទឹកនេះឯងខ្ញុំយកទៅដាក់ជាមួយនឹងជ្រក់គួយយើងដែលធ្វើមិញនេះមិនតាន់រាវមែនទេក៏ដាក់ថែមបន្តិចដាក់ឲ្យវាយើងគិតថាបើមិនមានទឹកនោះទេក៏យើងដាក់ទឹកក្តៅក៏បានដែរពុកម៉ែបងប្អូនដាក់ទឹកក្តៅក៏ត្រូវកនួយគ្នាវាដែរណាហើយបន្ទាប់មកក៏យើងដាក់ជាមួយនឹងសណ្ដែកដីហើយជាមួយខ្ទឹមក្រហមយើងនេះឯងដាក់ទៅក៏ល្អមើលអាលឿងផងអាក្រហមផងស្វាយផងសផងនេះពេញតែនេះឯងរូបរាងវាក៏ចេញមកលឿងតងែនេះចេញមកហើយចេញមកហើយលឿងតងែជ្រក់គួយយើងនេះក៏បានរួចហើយខ្ញុំក៏ដូចពុកម៉ែបងប្អូនបានឃើញវីដេអូខ្ញុំហើយខ្ញុំមិនតែស្ទើតាមប្រទេសនេះបើពីសម្បត្តិម៉ែជេម៉ែជេមិនដេញថាបងប្អូនដែលបានលឺប្រទេសកូសាវ៉ូដែលម៉ែខ្ញុំជេខ្ញុំដល់ប្រទេសកូសាវ៉ូនេះដេញមានមានតែអត់ណាខ្ញុំមិនសូវដេញដែរខ្ញុំលឺតែពីដើមមិញកាលពីខ្ញុំនៅតូចតូចអិតអិតនោះអូយធ្វើមហូបបណ្ដាក៏មេភ្លៀងបណ្ដាក៏អូយស្ដាប់អង្កែបស្ដាប់ទឹកដែលស្រក់មកស្ដាប់អាត់ស្ដាប់អូយហ៊ីងសដុយណាសัตว์ចង្រិតអុយនោះហឹងទៅជាអស់ហើយបើដាក់វិញបើដាក់សន្លេងវិញបាច់និយាយទេកនាងចាញ់ចង្រិតចាញ់អុយនោះនិយាយពីស្រែកស្រែកតែស្រែកងឹបចោអាសัตว์ចង្រិតនេះរូបរាងយើងក៏ចេញមកហើយតាមពិតខ្ញុំត្រូវធ្វើតែជ្រក់គួយបង្ហាញពុកម៉ែបងប្អូនដែលគិតចង់បានមើលម្ដងទៀតទេណាលើកទី2យើងឯងដោយសារគិតសំណាំពោដល់ពេលដែលយើងតាហូបដូចយើងធ្វើតែជ្រក់គួយមិនមានអីហូបដូចមិនសំណំមានអីខ្ញុំក៏នេះអេតបន្ថែមជាមួយនឹងពោះគោយើងនេះក៏ឆ្អិនក៏មាក្មួយក៏ចាប់ផ្ដើមហើយក្តេនៅយូរទេមាក្មួយនេះក៏ត្រូវក្នួចគ្នាដូចទឹកជ្រលក់នឹងសាច់នឹងលើនេះឯង។ អូយពុកម៉ែបងប្អូនចេះតែនិយាយលេងណានិយាយលេងនិយាយសើចមានពុកម៉ែបងប្អូនមួយចំនួន ដែលថានេះកនាងអ្នកបន្ទាយមានជ័យអ្នកអុយនេះមិនមែនទេ អ្នកសន្រៀបយើងនេះឯងអ្នកខាត់សន្រៀបអ្នកតនេះតនេះឯងដល់ពេលតលើកដៃតែតនេះតនេះចង្អុលមានចិត្តទៅណាតនេះនេះដៃកងហ្មងក៏មានអុយចង្អុលអាមរៀមដៃកងនោះម៉ែអើយទៅដល់នេះតនេះឯងនោះទៅដល់ភ្នំកលៀន កុំចាញ់បោកអ្នកសន្រៀបអ្នកសន្រៀបតនេះឯងមិនសូវយល់ភាសាអ្នកសន្រៀបដែលបាច់ទេជីតោជីមួយថ្ងៃនោះក៏មិនទាន់បានទៅដល់អាតនេះឯងផង ណាហើយពុកម៉ែបងប្អូនចេះតែនិយាយលេងនិយាយសើចជាមួយឲ្យតែបានសើចមើលវីដេអូចេះបានសើចទៅចេះតែថាទៅនេះណាមួយក៏ពុកម៉ែបងប្អូនថាចូលចិត្តសលេងកនាងសលេងអុយណាអូក្តែមានតែសលេងកនាងដូចចកួតចេះនេះលេងឡាប់ឡាប់លើលើនេះមាជេរតែថ្ងៃ មិនមានខ្ញុំក៏ឆ្ងាញ់គាត់លោះទឹកប្រហុកយើងវាត្រូវជាមួយពោះគោនោះវាត្រូវមានឯងត្រូវក្នួចត្រូវស្នេហ៍វាឯងដូចប្រុសនិងស្រីវាត្រូវស្នេហ៍ស្រឡាញ់គ្នាហ្នឹង មានចង់សើចណាហើយពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំមានអីទេខ្ញុំមានតែម្រាមដៃ10ប្រស្រាប់ចូលគ្នានេះក៏ចូលថាអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាវីដេអូកនាងពីពីដើមដល់ចប់ហើយវីដេអូមុនមុនអីអញ្ចេះណាបើថាពុកម៉ែបងប្អូនចង់ឲ្យកនាងធ្វើវីដេអូអីទៀតក៏ប្រាប់កនាងមកខាងក្រោមខាងខាង comment នេះមកកនាងចាំធ្វើតាមប៉ុន្តែកនាងធ្វើបានតែពេលដែលថាយើងដែលអាចធ្វើទៅបានដែលណាមិនមែនថាប្រាប់អុយក៏ធ្វើនោះមិនមែនទេហើយខ្ញុំក៏អរគុណពុកម៉ែបងប្អូនច្រើនហើយហើយក៏សូមជម្រាបលាទាំងអស់គ្នាជួបគ្នាវីដេអូក្រោយទៀតណាចា។